ហើយនឹងតំបន់សេដ្ឋកិច្ចពិសេសហាត់ដៃសេងមកវត្តកោតកម្មដែលកើតឡើងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមែនហាត់ថែននឹងតាំងពីថ្ងៃទី16វេលាម៉ោង 12:30 នាទីដោយផ្ដើមចេញពីរោងចក្រ King Baker ជារោងចក្រផលិតស្បែកជើងហើយគោលបំណងបទប្រកាសនៃការទីមទីរបស់បងប្អូនកម្មករនោះរហូតមកដល់ថ្ងៃនេះគឺយើងមិនទាន់មានជាគីណាមួយចេញមកថាជាអ្នកដឹកនាំនៃការធ្វើកោតកម្មហើយក៏ដាក់នៅការទីមទីឲ្យច្បាស់លាស់មកពីគីយើងទៅឡើយទេគ្រាន់តែមានភាកចចាមអារាមថាការដែលធ្វើកោតកម្មនេះគឺថាបងប្អូនសូមទីមទីបន្ថែមប្រាក់ឈ្នួលសម្រាប់ឆ្នាំ2016នឹងឲ្យបានដូចឆ្នាំ2015ដែលបានថែមពី23ដុល្លារតែប៉ុណ្ណោះអញ្ចឹងនេះជាព័ត៌មានដែលយើងទទួលបានក្រៅផ្លូវការប៉ុន្តែមិនមានភាគីណាមួយគាត់អះអាងថាគាត់ជាអ្នកដឹកនាំធ្វើកោតកម្មហើយដាក់កម្មធំនៃការទីមទីឲ្យបានច្បាស់លាស់មកខាងយើងទាំងឡាយទេបាទបាទការកោតកម្មនេះជាច្រើនការឡើងប្រើប្រាស់អំពើហិង្សាគឺបងប្អូនកម្មករចេញពីរោងចក្រមួយទៅរោងចក្រមួយតែងតែដើរគប់បំផ្លាញហើយរហូតដល់ធ្វើការបែកបាក់នៅទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនហើយមានក៏មានការបង្កឧបសគ្គខ្លះទៅដល់បងប្អូនកម្មករយើងនឹងផងដែរពូមុខនេះវិធានការយើងបានឃើញច្រើនហើយគឺថាកម្លាំងអាជ្ញាធរពាក់ព័ន្ធទាំងអស់នៅក្នុងគណៈកម្មការដោះស្រាយបាក់កម្មមូលកម្មសាខាក៏ដូចជាថ្នាក់ជាតិក៏បានមកប្រមូលផ្ដុំនៅទីនេះដើម្បីរកវិធានការទប់ស្កាត់ដូចជាយើងដាក់កម្លាំងសមត្ថកិច្ចដើម្បីការពារចំពោះបងប្អូនទាំងឡាយណាដែលគាត់មានចិត្តចង់ចូលធ្វើការដើម្បីកុំឲ្យមានការរំខានពីអ្នកខាងក្រៅហើយក្នុងនោះក្រុមការងារយើងនឹងត្រៀមធ្វើការចរចាបើសិនជាមានតំណាងណាមួយចេញមកសុំមកធ្វើការចរចាទៅភាគីជាមួយរោងចក្រយើងនឹងបើកការសម្លងទទួលជូនពួកគាត់នេះជាវិធានការរបស់យើងនឹងមានបន្តបន្តធ្វើតទៅទៀតហើយយើងព្យាយាមធ្វើការអប់រំនិងផ្សព្វផ្សាយទៅដល់បងប្អូនកម្មករឲ្យបានយល់កាន់តែច្បាស់ថែមទៀតអំពីការកំណត់ប្រាក់ឈ្នួលឆ្នាំ2016ខាងមុខនេះបាទ